បាទសួស្តីបងប្អូនបាទនេះហើយសម្ភារៈលម៉ាបងប្អូនសត្វតិចសង្ខេបនេះគឺជាសម្ភារៈលម៉ាបាទបងប្អូនត្រូវការហើយយកទៅលក់បន្តបោះដុំតម្លៃពាន់តម្លៃផ្សេងតម្លៃម៉ឺនតម្លៃផ្សេងម៉ឺនស្លឹកលក់ជាស្លឹកបងប្អូនអានេះគឺចាប់ផ្កាណាចាប់ផ្កាបាទស្នាបាទស្នានេះអានេះចាប់ផ្លែចាប់ផ្លែបងប្អូនចាប់ផ្លែហើយនឹងស្បៃវានេះបងប្អូនត្រូវការប្រមាណបាទប៉ុណ្ណឹងបាទខាងខ្ញុំមានបោះដុំនឹងលក់រាយបាទចង់លក់បន្តបាទចង់យកទៅលក់បន្ត OK បាទនឹងបោះជូនបាទតម្លៃពាន់ផ្សេងតម្លៃម៉ឺនផ្សេងតម្លៃសែនផ្សេងបាទហ្នឹងហើយបងប្អូនបាទហ្នឹងឯងចង់បានប្រមាណបានប៉ុណ្ណឹងបងប្អូនបាទហ្នឹងឯងលក់បន្តបាទចង់បានម៉ឺនបានម៉ឺនចង់បានសែនមានសែនបាទបាទបាទសែនស្លឹកបាទហ្នឹងឯងបាទបងប្អូនធូរថ្លៃធូរថ្លៃធូរថ្លៃបោះដុំថ្លៃបោះដុំបាទថ្លៃលក់រាយលក់រាយបាទ10ស្លឹក20ស្លឹក30ស្លឹកបាទ50ស្លឹក100 200ស្លឹកក៏លក់ផ្សេងបាទហ្នឹងបងប្អូនបាទនេះគឺសម្ភារៈលម៉ាបងប្អូនបាទបងប្អូនមានលម៉ាឆ្នាំនេះយើងការហើយវគ្គ2បាទខែវគ្គ2នេះចាប់ផ្ដើមចេញច្រើនដូច្នេះបងប្អូនស្វែងយល់ទាក់ទងលម៉ាបាទហ្នឹងហើយបាទបងប្អូនកុំតាន់ថៃថាវាអត់តាន់ចេញផ្កាបាទត្រូវតែចេញហើយបាទហ្នឹងហើយរុក្ខជាតិរុក្ខជាតិបដិងជាងយើងទៀតបាទត្រូវតែចេញបងប្អូននេះមានណាបិចកាបិចផ្លែបាទបិចចាប់ផ្លែរុំផ្លែរុំអីចឹងណានេះបងប្អូនមានអស់ក្នុងខ្ញុំមានមកប្រភេទអេគេសក៏មានបាទគេសគេសឈ្មោលខាងខ្ញុំក៏មានបាទហ្នឹងបងប្អូនដូច្នេះបងប្អូនស្វែងយល់ទាក់ទងការពីខ្ចប់រុំផ្លែលម៉ើផ្កាលម៉ើធ្វើវិធីសាស្ត្រមិនខាងខ្ញុំមានបាទហ្នឹងហើយគឺមិនផ្លែល្អផ្លែផ្លែល្អផ្លែស្អាតផ្លែធំផ្លែអីខ្ញុំមានបច្ចេកទេសបាទហ្នឹងហើយសូមអរគុណបាទហ្នឹងហើយ។